វាធ្វើឲ្យមនុស្សស្រីហ្នឹងឆាប់ស្រួលចេញទឹកហើយគេមានអារម្មណ៍អញ្ចឹងគេចង់វាយជាមួយយើងតែណាបើយើងអត់លិតរបស់គេទេយើងនៅតែពីលើគេរហូតគេឲ្យនៅពីលើយើងគេអត់នៅទេគេអត់នៅពីលើទេគេចង់យងគេខ្មាស់ហ្មងឯងយល់អញ្ចឹងខ្ញុំនិយាយប្រាប់ចង់ឲ្យមនុស្សស្រីមានអារម្មណ៍ដល់តែយើងលិតរបស់គេលេងរបស់គេច្បាច់ដោះរបស់គេហ្នឹងហើយធ្វើឲ្យគាត់មានអារម្មណ៍បានគាត់បានគាត់ធ្វើមួយយើងបើសិនជាមកតាក់យើងនៅពីលើគេយើងបង្ខំគេឲ្យយកដៃគេយកមកកាន់របស់យើងគឺអត់អត់កើតទេយល់អត់ចឹងមែនអូហ្នឹងហើយបាទអញ្ចឹងមែននោះ ថ្ងៃទី31ខែមករាឆ្នាំ2020សម្រាប់ផ្សាយ10ក្នុងដំបូងតែប៉ុណ្ណោះកុំឲ្យអត់ផ្សាយកន្លងផុតទៅចាអឺដោយសារចាខ្ញុំចាំតែឱកាសនោះពេលនេះពេលនោះចាថ្ងៃណាចា ឥឡូវអត់សួរនៅ ចា មិនចេះតែលិតលិតទេលិតលំប៉ាបាត់ទេ អរគុណចាចាពីកម្មវិធី បើមិនចេះអីផង ខ្ញុំមកជំរាប បើមិនចេះរៀនទៅចេះ ប្រិមត្តពុកម៉ែបងប្អូនដែលកំពុង បើមិនចេះទៅរៀនទៅចេះ ហើយខ្ញុំអត់ជាពិសេសជូនដល់ប្រិមត្ត ចេះគីបងចង់លិតសិចមួយអូន គ្នាដើម្បីសមត្ថភាព អើយលិតដល់លិតមកនេះទឹកថ្លាផ្លូវ2002ខ្ញុំមានរហ័សមុខខ្ញុំស្រៀងអឺច័ន្ទសោមាច័ន្ទច័ន្ទលីសោមាពេលវាកាត់សាក់អញ្ចឹងមុខស្រៀងពេលទៅចាក់ពេលទៅសាក់អញ្ចឹងមុខស្រៀងច័ន្ទសោមាមកដូចតារាឡើយហ្មងដល់ពេលថតរូបមុខស្រៀងយូរីនិយាយមានណែមានណាគេយកខ្ញុំពេលវាយបាញ់ទឹកចូលក្នុងហើយដកក្រៅមួយណាស្រួលជាង អេធម្មតាប្រុសប្រុសវាចង់បាននៅពីក្នុងហើយចាក់ទឹកចូលក្នុងពីងហើយតែស្អីស្អីគេអត់ចង់បានដាក់ទឹកចូលក្នុងទេកាលណាដាក់ទឹកចូលក្នុងទៅធ្វើឲ្យគ្នានឹងអាចមានកូនបានឬក៏យំទៅគេអត់ចង់ធ្វើហ្មងណាមួយវាអាក្រិចពេលដែលដាក់ចូលពេលដាក់ទឹកដាក់អាទឹកហ្នឹងចូលទៅវាហៀចេញក្រៅរហូតវាហៀចេញក្រៅរហូតអញ្ចឹងវាមិនមែននៅក្នុងវាជ្រាបវាជ្រាបចូលក្នុងហើយតែគាត់ថាវាជ្រាបម្ដងបន្តិចម្ដងបន្តិចចាដូចគេថាពេលយើងដាក់ទឹកចូលអញ្ចឹងហើយមានកូនណាអញ្ចឹងយើងសំទឹកណាសំទឹកវាចូលម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចហើយក៏ផ្សំបានជាមេជីវិតមួយអេមេអានេះមួយយល់អត់ដូចអញ្ចឹងប៉ុន្តែបើសិនកាលណាដែលយើងដាក់តាមដាក់បើថាយើងចុចម្ដងហើយយើងដាក់តាមដាក់អីគេម្ដងដាក់តាមម្ដងក៏វាអត់នេះដែរដល់អាសាដាក់15ដងទៅ20ដងហ្នឹងហើយម្ដងពីរដងមិនមានទេយល់អត់ខ្ញុំធ្លាប់ហើយមិនខ្ញុំបាននិយាយអត់ចេះនិយាយទេដឹងច្រើនណាស់គួរឲ្យស្រឡាញ់អឺអារឿងហ្នឹងណាមិនដឹងមិនស្រីខ្លះក៏វាដឹងហើយគ្រាន់ថាវាមិនចង់និយាយតែបើយើងនិយាយតាមត្រង់ទៅវាវា ចរិតត free ចង់និយាយថាចេះកុំ free free ច្រើនពេកអាហ្នឹងវាអត់បានប្រយោជន៍ទេ Facebook អូន Facebook ខ្ញុំឈ្មោះកាលិនតានៅខ្មែរមិនទាន់ជួបទេតែនៅ VN បានដេកហើយ VN ហើយគេ Facebook អឺបើអឺបើមានបានមើលផ្លូវទៅចេញទឹកហើយបៀមផងបានស្រួលហ្នឹងហើយអញនិយាយពីរឿងអាចង់អាហ្នឹងណាចង់អាហ្នឹងទៅដល់យើងមិនដល់យើងដាក់របស់យើងចូលក្នុងក្តិតគេឲ្យឆាប់ចេញទេយល់មិនទេខ្ញុំនិយាយចឹងទីមួយបឺតមាត់ហ្នឹងហើយជាពិសេសគឺអាមាត់ហ្នឹងហើយកញ្ចឹងកហើយមួយទៀតដៃហ្នឹងលេងក្បាលរបស់គេចឹងទៅលេងក្បាលដោះរបស់គេចឹងទៅហើយដៃមួយទៀតដៃមួយទៀតនេះ អឺឆ្លីកន្លែងអុកនោះក្បាលក្បាលកន្លែងកន្លែងហ៊ុននោមហ្នឹងទៅដើម្បីឲ្យបែកទឹកខ្ចាយហើយលូកអីចឹងទៅខ្លះទៅណាលូកចឹងទៅក៏ឆាប់ចេញអាទឹកនោមហ្នឹងក៏វាចេញចេញមកខ្ញុំយើងយកដួយយើងចូលមិនមែនទៅដល់ព្រោះខ្ញុំបាននិយាយបើដល់មានមនុស្សស្រីណាចឹងទៅចេះបញ្យល់ប្រាប់ចឹងណាឥឡូវអ្នកដែលធ្លាប់ចេះក៏គាត់ដឹងហើយញីហ្នឹងចេញទឹកអីគេពេលញីចេញទឹកអីគេយកដៃចាក់ឲ្យងាប់ហ្នឹងចេញទឹកអីគេដល់យើងយកក្តោយើងដាក់ហ្នឹងចេញទឹកអីគេ យល់អត់មិនដំបងពេលយើងញីហ្នឹងគឺគាត់ស្រាវខ្លាំងណាគាត់ស្រាវស្រើបខ្លាំងបែរចឹងទៅចេញទឹកនោមចេញទឹកនោមហើយបានបានយើងលិតលីចឹងញាក់លឹកណាហាដដែលដដែលសុំសុំដដែលដដែលហ្នឹងក៏វាចេញទឹកស្រួលចឹងទៅអាទឹកថ្លាល្អិលដូចសបោចឹងហ្នឹងហើយទឹកហ្នឹងដល់ពេលហើយបានយើងយកក្តោយើងហ្នឹងដាក់ចូលប្រោយដាក់ចូលហើយបានចេញទឹកចេញអាទឹកពណ៌ខាប់ពណ៌ដូចលេពណ៌សខាប់អាហ្នឹងបានបានគេហៅថាចេញហ្មងស្រួលហ្មងបើសិនជាធម្មតាចេញទឹកសបោកណាហាគាត់ដាក់ចូលព្រោះធម្មតាគេខ្លះគេអត់ចង់នេះទេព្រោះយើងថាយើងចូលទស្សនៈគេតែ1ម៉ោងគេដល់1ម៉ោងឯងគេកន្លះម៉ោងអីតែម្ដងឯងគេចេញហើយ អាហ្នឹងតែមួយម៉ោងគេចេញហើយចេញតែវាណាមិនចេញយើងណាមិនចេញខាងស្អីណាចេញតែខាងវាហ្នឹងមកដេកតាមមួយផ្លែតហើយអត់ឲ្យគ្នាមានអារម្មណ៍ហើយទៅដល់ដាក់បោះខ្លួនឯងចូលហើយគេអត់មានអារម្មណ៍មកដាក់ចេញតែបោះខ្លួនឯងអីហ្នឹងទៅអាហ្នឹងបើថាចូលទៅចូលទៅហើយអត់ខ្ជិលលិតខ្ជិលអីទៅដល់យកក្តោកខ្លួនឯងដាក់ចូលរបស់គេហ្មងស្រីអត់ចេញហើយឈឺទៀត។